បាទអញ្ញាត្រូវមានសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេអូហ្វីសិនយូសម្លឹកនៅអត្ថបទដកស្រង់មួយបាទតកតងនឹងប្អូនប្រុសភេងក្រោយពីធ្វើការវះកាត់ដាក់រលាក្បាលរួចមកនៅមិនទាន់មានដំណឹងល្អនៅឡើយនោះទេគ្រាន់តែដឹងថាប្អូនភេងដឹងខ្លួនខ្លះខ្លះហើយដែលហេតុនេះហើយធ្វើឲ្យស្រីអូនដែលជាថៅកែសម្រាប់ធម្មជាតិនោះមានការប្រួយបារម្ភយ៉ាងខ្លាំង បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ធ្វើឲ្យអ្នកគ្រប់គ្រងមានការអាណិតអាសូរជាពុនពេកចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទនេះមើលថាតើរឿងរ៉ាវអ្វីកើតឡើងទេវតាអើយសូមជួយប្អូនប្រុសភេងផងបងស្រីអូនបានបង្ហោះសារថាពេលនេះប្អូនភេងកំពុងតែបងប្អូនប្រិមត្តជាច្រើនប្រកាសជាបានស្គាល់អូនភេងខ្លះរួចមកហើយដោយប្អូនប្រុសគឺជាក្មេងកំសត់ម្នាក់ គាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ហើយក៏បានបាត់បង់លលាក្បាលស្ទើរតែទាំងស្រុងតែប្អូនប្រុសពិតជាចង់មានជីវិតមួយដ៏ល្អប្រសើរនិងចង់មានលលាក្បាលដូចមនុស្សប្អូនប្រុសបានពុះពៀរគ្រប់បញ្ហាគ្រប់ឧបសគ្គដើម្បីរស់រានបន្តប្អូនប្រុសបានទៅជួបជាមួយនឹងបងស្រីអូនដែលជាម្ចាស់ក្រុមហ៊ុនសម្រាប់ធម្មជាតិដើម្បីសូមជំនួយពីបងស្រីព្រមទាំងសូមបងស្រីធ្វើជាម្ដាយថតទៀតផង ភ្លាមៗនោះបងស្រីអូនបានអល់អាចព្រោះតែក្តីអាណិតនិងស្រឡាញ់ប្អូនប្រុសទើបសម្រេចចិត្តព្រមទទួលប្អូនធ្វើជាកូនធម៌ដោយដែលប្អូនប្រុសចង់បានដោយឡែកការពីពេលថ្មីៗនេះប្អូនប្រុសភេងបានធ្វើការវះកាត់ដាក់រលាកក្បាលថ្មីម្ដងទៀតនៅក្នុងការវះកាត់នោះពិតជាមានសភាពតានតឹងមែនទែនអស់រយៈពេលជាច្រើនម៉ោងទើបប្អូនប្រុសបានចេញពីបន្ទុកវះកាត់មកវិញ ជាស្ដែងនៅថ្ងៃនេះដែរនៅលើបណ្ដាញសង្គម Facebook របស់អ្នកនាងស្រីអូនបានបង្ហោះសារថាកូនភេងត្រូវបញ្ចូលឈាមជាបន្ទាន់ពេលណាកូនជាកូនភេងដឹងអត់បងប្អូនបារម្ភម៉ាក់ព្រួយចិត្តណាស់ទេវតាអើយហេតុអីយូរយ៉ាងនេះពីមុនមានស្នាមញញឹមតែពេលនេះឡើងមានទៀតហើយបាទប្រិមត្តនេះគឺតកតងនឹងបងស្រីអូនបង្ហោះសារបង្ហាញពីភាពព្រួយបារម្ភយ៉ាងខ្លាំងទៅលើប្អូនភេងដែលធ្វើការវះកាត់ ដែលធ្វើការវះកាត់ប្រមាណថ្ងៃហើយមិនទាន់បានទទួលដំណឹងល្អនៅឡើយនោះទេគ្រាន់តែដឹងថាប្អូនភេងដឹងខ្លួនខ្លះខ្លះហើយបាទក៏សូមបាទខ្ញុំបាទក៏សូមជូនពរឲ្យប្អូនភេងឆាប់ជាឆាប់ដឹងខ្លួនឡើងវិញអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានអត្ថបទនៅថ្ងៃនេះ